មុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេខៀវខ្មៅបាំងមើលមាត់ច្រាំងជួបជួនគ្នា សូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តជាទីគោរពនិងស្រឡាញ់រាប់អានពីបងកង់បីខេត្តស្ទឹងត្រែងព្រំដែនឡាវថ្ងៃនេះបងកង់បីសូមលើកយកបទចម្រៀងខ្យល់សមុទ្រដែលជាសំនៀងដើមរបស់អធិរាជសំឡេងមាសលោកស៊ិនស៊ីសមុទ្រហើយបទខ្យល់សមុទ្រនេះដែរគឺថាមានតារាចម្រៀងដ៏ល្បីល្បាញជាច្រើនរូបបានលើកយកបទចម្រៀងមួយនេះមកច្រៀងតាមអធិរាជសំឡេងមាសលោកស៊ិនស៊ីសមុទ្រ អញ្ចឹងថ្ងៃនេះបងកង់បីសូមលើកយកបទមួយនេះដែលតារាចម្រៀងល្បីៗលោកបានច្រៀងយកមកផ្គូផ្គងនិងឲ្យពុកម៉ែបងប្អូនប្រិយមិត្តដាក់ពិន្ទុសូមពុកម៉ែបងប្អូនប្រិយមិត្តមានមតិយោបល់សូម comment នៅខាងក្រោមមួយនេះថាតើតារាចម្រៀងល្បីមួយណាដែលអាចច្រៀងតាមអធិរាជសំឡេងមាសលោកស៊ិនស៊ីសមុទ្របានភាគរយ ច្រើនជាងគេហើយនៅក្នុងន័យនេះបងកង់បីមិនមែនចង់ប្រៀបធៀបនៅទឹកដមសំឡេងរបស់តារាចម្រៀងទាំងនោះជាមួយនឹងលោកបឺតសម្រាចនោះទេក៏ប៉ុន្តែបងកង់បីគ្រាន់តែចង់លើកយកបទចម្រៀងខ្យល់សមុទ្រមួយនេះមកផ្គូផ្គងហើយសូមឲ្យពុកម៉ែបងប្អូនប្រិយមិត្តដាក់ពិន្ទុហាក់ដូចជាយើងកំពុងតែប្រឡងបទចម្រៀងមួយនេះអញ្ចឹង ថាតើតារាចម្រៀងមួយណាដែលអាចច្រៀងបទនេះតាមម្ចាស់ដើមបានល្អជាងគេសូមពុកម៉ែបងប្អូនប្រិយមិត្តអញ្ជើញស្ដាប់និងដាក់ពិន្ទុ comment នៅខាងក្រោមវីដេអូមួយនេះខ្យល់សមុទ្រម្ចាស់ដើមអធិរាជសំឡេងមាសលោកស៊ិនស៊ីសមុទ្រ មើលទឹងសមុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេខៀវខ្មៅបាំងមើលមាត់ច្រាំងជួបជួនគ្នា ទឹកសមុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេខៀវខ្មៅបាំងមើលមាត់ច្រាំងជុំជួនគ្នា មើលទឹងសមុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេខៀវខ្មៅបាំងមើលមាត់ច្រាំងជួបជួនគ្នា មើលទឹកសមុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេខៀវខ្មៅបាំងមើលមាត់ច្រាំងជុំជួនគ្នា មើលទឹកសមុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេខៀវខ្មៅបាំងលើមាត់ច្រាំងជាប់ជួនគ្នា មើលទឹកសមុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេខៀវខ្មៅបាំងមើលមាត់ច្រាំងជុំជួនគ្នា មើលទឹកសមុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេខៀវខ្មៅបាំងមើលមាត់ច្រាំងជាប់ជួនគ្នា មើលទឹកសមុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេខៀវខ្មៅបាំងមើលមាត់ច្រាំងជុំជួនគ្នា ពុកម៉ែបងប្អូនប្រិយមិត្តអញ្ចឹងយើងឃើញថាបទខ្យល់សមុទ្រដែលជាសំនៀងដើមរបស់អធិរាជសំឡេងមាសលោកស៊ិនស៊ីសមុទ្រគឺមានតារាចម្រៀងលោកបឺតសម្រាចលោកសួសងវិចារលោកជិនវឌ្ឍនានិងលោកភ័ណ្ឌសុផុនបានលើកយកបទខ្យល់សមុទ្រមួយនេះមកច្រៀងតាមអធិរាជសំឡេងមាសលោកស៊ិនស៊ីសមុទ្រអញ្ចឹងឃើញថាទឹកដមសំឡេងរបស់តារាចម្រៀងល្បីៗទាំងនេះគឺពីរោះមួយយ៉ាងមួយយ៉ាងម្នាក់ពុកម៉ែបងប្អូនប្រិយមិត្តចំណែកឯដំណក់ឈាមរបស់អធិរាជសំឡេងមាសលោកស៊ិនស៊ីសមុទ្រលោកបឺតសម្រាចវិញបើទោះបីលោកទើបតែនឹងចាប់ផ្ដើមកសាងអាជីពជាអ្នកសិល្បៈយ៉ាងណាក៏ដោយក៏លោកច្រៀងបទមួយនេះបានពីរោះក្រអួនក្រអៅបានភាគរយច្រើនទៅតាមឪពុករបស់លោកផងដែរ មើលទឹងសមុទ្រវែងឆ្ងាយ យផុតជ្រោយជ្រាំងមេខៀវខ្មៅបាំងមើលមាត់ច្រាំងជួបជួនគ្នា ទឹកសមុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេជាខ្មៅបាំងមើលមាត់ច្រាំងជួមជួនគ្នា លទឹងសមុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេខៀវខ្មៅបាំងមើលមាត់ច្រាំងជួបជួនគ្នា ទឹកសមុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេជាខ្មៅបាំងមើលមាត់ច្រាំងជួមជួនគ្នា មើលទឹកសមុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេខៀវខ្មៅបាំងលើមាត់ច្រាំងជាប់ជួនគ្នា ទឹកសមុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេជាខ្មៅបាំងមើលមាត់ច្រាំងជួមជួនគ្នា មើលទឹកសមុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេឃខៀវខ្មៅបាំងមើលមាត់ច្រាំងជាប់ជួនគ្នា ទឹកសមុទ្រវែងឆ្ងាយផុតជ្រោយជ្រាំងមេជាខ្មៅបាំងមើលមាត់ច្រាំងជួមជួនគ្នា